ថ្ងៃនេះបិទតូបហើយពីថ្ងៃប្តីខ្ញុំក៏ធ្វើម្ហូបក្លែមញ៉ាំពីអ្នកប្តីប្រពន្ធចឹងណាដាក់ស្ងោរពោះជ្រូកជាមួយនឹងស្លឹកគ្រៃស្លឹកក្រូចម្ដេងដាក់ស្ងោររងាស់ទុកចោលហើយឥឡូវគាត់មកកាត់ស្លឹកគ្រៃដែលគាត់បានដាំនឹងយកទៅធ្វើទឹកជ្រលក់ម្ដងប្តីខ្ញុំក៏ថាដាំខ្លួនឯងទៅទុកពេលស្លអត់ហត់តរទិញគេអញ្ចឹងណាឥឡូវដល់ពេលធ្វើទឹកប្រហុកសម្រាប់ជ្រលក់ហើយគឺឆ្ងាញ់ហិលហោះហ្មងណាបងប្អូនប៉ាគេកំពុងធ្វើម្ហូបងាកមកកូនវិញនេះសំយេះស្មាសំយេះអីរំអីណាអូយដល់ហើយកូនពៅអាចធ្វើបាន ហើយនេះមកតទឹកជ្រលក់យើងវិញគាត់ច្រាំខ្ទឹមឲ្យម៉ត់ហើយដាក់ចូលក្នុងប្រហុកដែលច្រាំម៉ត់ហ្នឹងហាន់ស្លឹកគ្រៃឲ្យរាងល្អិតល្អិតស្ដើងស្ដើងស្លឹកគ្រៃនេះឈ្ងុយឈ្ងប់មកបងប្អូនអើយកាត់ថ្មីថ្មីអញ្ចឹងបើម្ទេសវិញប្តីខ្ញុំក៏ចូលចិត្តហិលហាន់ដាក់ឲ្យច្រើនគាត់ថារាងស្ទើផងតែអស់មានតែប៉ុណ្្នឹងហើយយើងដាក់ស្ករក្រហមមកលាព្រាកំពុងមកដាក់ប៊ីចេងស្ករសបើក្រូចឆ្មាវិញប្តីខ្ញុំក៏ដាក់ឡើង5ផ្លែហ่ะបងប្អូនអើយឲ្យរាងជូរដិតណាបានឆ្ងាញ់យកបែបរសជាតិជូរអែមប្រៃហិលអញ្ចឹងណាហើយយើងដាក់ទឹកស្ងោរដែលយើងរងាស់ចេញជាតិនឹងដាក់ចូលពី3វែកមកបងប្អូនអើយជាតិខ្លាំងមែនតើហើយអត់តន់ចប់ទេគឺសណ្ដែកដីនេះគឺលីងថ្មីថ្មីឆ្ងាញ់ហ្មងតែទិញពីផ្សារមកទេចុងក្រោយគឺខ្វះជីហើយប្តីខ្ញុំនេះរត់ទៅកាត់ជីដែលគាត់ដាំនឹងទៀតដាំជីទៀតណាបងប្អូនហើយនេះកាត់ឲ្យសុំមើលអត់ឲ្យមើលទេអត់ចង់ឲ្យមើលទេណាជីវែងបងប្អូនអើយថ្មីថ្មីស្រស់ស្រស់ហាន់ដាក់ពីលើឥឡូវទឹកជ្រលក់យើងរួចរាល់ហើយហើយពោះជ្រូកយើងក៏ឆ្អិនដែរមកបងប្អូនមកញ៉ាំទាំងអស់គ្នា ដាវផ្លុំមកជាតិមកហើយខ្លួន ពុកនឹងក្រាននឹងបាទ ចានេះមានច្រើនមុខមែនតើមានតាំងពីបេះដូង